ឥឡូវខ្ញុំសួរ5សំណួរ5សំណួរឆ្លើយតែមួយទេដូចគ្នា ស្អីគេ ចាំស្ដាប់បាទ អើស្អីសួរអី អាកៀងចាញ់សង្គ្រាមវៀតណាមដោយសារអី អូស្អីទៀត ដុតពូតខ្លោចដោយសារអី ស្អីទៀត សំណាបលិចទឹកដោយសារអីថ្មិញឈឺដោយសារអីស្រីស្នេហ៍តងន់ដោយសារអី អូខ្ញុំមិនល្ងងទេអាកាំងកាញ់សង្គ្រាមដោយសារខ្វះស្បៀង អីអាកៀងខ្វះស្បៀង ដុតពោតខ្លោចដាក់ភ្លើងច្រើន ខុសគ្នា សំណាបលិចទឹកមិនក៏មិនបូមចេញ ហឹម ថ្មិញឈឺមិនព្រមទៅពេទ្យ អូ ស្រីស្នេហ៍តងន់អត់ប្រើស្រោមអនាម័យ គេឲ្យឆ្លើយតែមួយទេ ឆ្លើយ អាកៀងចាញ់សង្គ្រាមវៀតណាមដោយសារដកមិនទាន់ ដកស្អី ដកតបដុតពូតខ្លោចដកមិនទាន់ ចៅ3 4ហ្នឹងសុកចិត្តមកធ្វើឈួត ស្គួតលំដាប់ VIP មកបើមកអូយណាធ្វើឲ្យខឹងហ្នឹងលោក បងគេ អើយមកបងបើអើយណាធ្វើឲ្យប្រមាញនឹងខឹងហ្នឹងលោក អញខឹងខ្លួនអញ បកែខឹងណា ហឹម ខឹងស្អីខ្លះខ្លួនឯងហ្នឹងខឹងស្អីខ្លះ ខឹងធ្វើមិនត្រូវ ស្អីគេធ្វើមិនត្រូវ អើជួនកាលយើងទៅសេអីទៅកំរាបអីវាអត់ត្រូវអត់ជួនខឹង អូអញ្ចឹងណោះ អឺ ធ្វើមុខខឹងអញ្ចឹងដូចឆ្លុះរម៉ែរឃើញអញ្ចឹងអត់ទេបងបងបងកុំខឹងច្រើនពេកខូចគុណភាពណាបងណា អើសវណ្ណិកាសវណ្ណិកាបាថកុនណារងភ្លេងយូតនីណាគុណគុណឈឺឡៃ អាឡៃឈឺនៅផ្ទះ អូយតាយលេវគុណនេះមិនលុះលឿងอ่ะ មិនមែនកើតលឿងឬដូងបាត អូគុណនៅគុណនៅរុករខករឿយហ៎គុណ អូខហ្នឹងគ្មានអាស៊ីទេ កាន់ចាំបាច់ច្បាច់កាន់ណាច្បាច់នៅនឹងច្បាច់ទេច្បាច់ ច្បាច់ ម៉េច ឲ្យវាដឹងថាសាច់វាណែនឬក៏វាទន់ អូសាច់គេណែនហើយមិនមែនតន់ទេ ណែនឯប៉ុង ណែ សឡកកោ ស្លោកកទៅ សឡកដក់ ស្លក់អ្វីអ្វីទាំងអស់អូយវា ឲ្យដឹងសឡក្តក់អីហ៎ ស្លោកក្តោស្អីគេ ក្តក់តសឹបបានន័យថាក្តឹបតសក់ អូ អេមិនចេះសួរគេយ៉ាប់ហ៎គេប្រហើនោះគេហៅសឡក់នោះដាក់ផ្ទីបន្តិចទៅញីលកីដាក់ទៅខ្ញុំធ្លាប់នៅម្នាក់ឯងស្លហូប អូ ពួកខ្ញុំក្មេងវត្ត ចេះស្លោអញ្ចឹងបានប្រពន្ធស្រឡាញ់ហ៎ អឺ ហ្នឹងហើយបងឯងស្លកកោដាក់អីគេ លកោដាក់ត្រួយស្ដៅ អូចាប់បាត់ហើយ អូយគាត់ខៃម៉េះ អាវាកាត់ ខ្ញុំធ្វើមិនតែសងជួបឯងគ្រប់ជាតិដែរ ហេអត់ទេអត់មានមកគ្រប់ជាតិអីជាមួយទេ មកចឹង ខ្ញុំផងទៅវត្តធ្វើបុណ្យជាតិក្រោយកុំឲ្យជួបនេះ អូចាប់បាត់ហើយ អត់ទៅចាំធ្វើគ្រប់ជាតិ អត់ទេជាតិក្រោយកុំឲ្យជួបគ្នាអត់ទេ